ក្រមព្រះពិភៈរក្សាអ្នករក្សាគ្រឿងប្រដាប់ក្នុងព្រះបរមរាជវាំងក្រៅអំពីក្រុមអកយាយចាស់ទុំក្រុមស្ត្រីល្ខោនព្រះករុណានិងក្រុមតន្ត្រីករបុរាណដែលសុទ្ធសឹងតែជាអ្នកមានប្រវត្តិបម្រើគាប់គាល់នឹងព្រះរាជបល្ល័ង្កដែលលួងសពព្រះរាជហឫទ័យបានប្រទានគោរមងារខ្លះបានឡើងជាទីខុនខ្លះឡើងជាទីមមឯខ្លះទៀតបានឡើងជាទីព្រះក៏មាននោះយើងនៅឃើញមានក្រុមអស់លោកអស់អ្នកមួយក្រុមធំទៀតដែលលួងពុំដែលបានតតរំលងនោះឡើយក្រុមនោះភាគច្រើនគឺជាបរិះជាចាស់ព្រេងព្រឹត្តចំណាប់ខាងមើលការខុសត្រូវនឹងនៅបីបាច់ថែរក្សាតាមទីនានាក្នុងបរិវេណនៃព្រះបរមរាជវាំងដែលត្រូវបានព្រះករុណាស្ដេចសន្មតប្រទាននាមាថាក្រមព្រះពិភិតរក្សាឬក្រមពិភៈរក្សានៅក្នុងផែនដីនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមនិងព្រះករុណាព្រះបាទសម្ដេចព្រះស៊ីសុវត្ថិយើងឃើញថាក្រុមនេះមានមុខនាទីយ៉ាងសំខាន់និងត្រូវបានបែងចែកជា27ក្រុមដោយមានអធិបតីសម្រាប់មើលការខុសត្រូវចំនួន27នាក់ដែលក្នុងនោះរួមមាន1អ្នកអង្គញាពិភៈរក្សាព្រះកែវមរកតជាអធិបតីមានមុខនាទីនៅចាំថែរក្សាព្រះកែវមរកតនិងគ្រឿងតាំងទាំងឡាយក្នុងបរិវេណព្រះវិហារវត្តព្រះកែវ2អ្នកអង្គញារាជានុកូលរោងដំរីជាអធិបតីមានមុខនាទីនៅចាំថែរក្សានិងមើលការខុសត្រូវក្នុងរោងដំរីនិងសត្វដំរីថ្វាយព្រះករុណា3អ្នកអង្គញាពេជ្រសង្គ្រាមកម្មជ្រួចមាននាទីជាអ្នកនៅចាំមើលការនិងថែរក្សារោងកម្មជ្រួចរបស់ព្រះករុណា4អ្នកអង្គញាពិភៈរក្សារាជយានមាននាទីនៅចាំបម្រើការនិងមើលថែរក្សាព្រះទីន័ងយានយន្តនានា5អ្នកអង្គញាពិភៈរក្សាពិជិតសង្គ្រាមទង់ជ័យមាននាទីនៅចាំនិងមើលថែរក្សាទង់នានានៅក្នុងព្រះបរមរាជវាំង6អ្នកអង្គញាពិភៈរក្សាចក្រវិទ្យចាងវាងមេកា7អ្នកអង្គញាពិភៈរក្សាមហាធិបតីចាងវាងជាអធិបតីនិងមាននាទីនៅចាំមើលការខុសត្រូវនិងថែរក្សាគ្រឿងតន្ត្រីបុរាណខ្មែរ8អ្នកអង្គញាពិភៈរក្សារចនាពិសេសមាននាទីនៅចាំមើលការខុសត្រូវព្រះរាជបល្ល័ង្ក9អ្នកអង្គញាពិភៈរក្សាភេត្រាមាននាទីនឹងជាអធិបតីនៅចាំមើលការខុសត្រូវនិងថែរក្សាព្រះទីន័ងនាវាកប៉ាល់និងទូកព្រះរាជទ្រព្យ10អ្នកអង្គញាពិភៈរក្សាព្រះច័ន្ទដីមាននាទីនៅចាំមើលការថែរក្សាព្រះបរមសពនិងរំព្រះសពពលគឺជាអធិបតីនៃក្រុមភូសាមាលា11អ្នកអង្គញាពិភៈរក្សាវង្សារពេជ្ររាជបណ្ឌិតដែលជាអធិបតីនៃក្រុមអស់លោកបណ្ឌិតអ្នកប្រាជ្ញក្នុងព្រះបរមរាជវាំង12អ្នកអង្គញាពិភៈរក្សារាជនិវេសចាងវាងមាននាទីនៅចាំមើលការថែរក្សាសារមន្ទីរ13អ្នកអង្គញាពិភៈរក្សាទេពវីរជន14អ្នកអង្គញាពិភៈរក្សាប្រាជ្ញាធិបតីពង្សាវតាដែលជាអធិបតីនៃក្រុមអស់លោកបណ្ឌិតអ្នកប្រាជ្ញក្នុងព្រះបរមរាជវាំងនិងមានមុខនាទីនៅចាំកត់ត្រានៅព្រះរាជពង្សាវតានិងរបាក្សត្រខ្មែរ15អ្នកអង្គញាឥសូរសម្បត្តិមាននាទីនៅចាំមើលការថែរក្សាឃ្លៀងប្រាក់ព្រះរាជទ្រព្យ16អ្នកអង្គញារាជបរិរៈដំរួតមហាថ្លឹកមាននាទីជាអ្នកនៅចាំដើរបាំងខ្លោះថ្វាយព្រះមហាក្សត្រ17អ្នកអង្គញារាជសម្បត្តិ18អ្នកអង្គញាឥស្សរមន្ត្រីដែលជានាយការិយាល័យបុគ្គលិកប្រចាំព្រះបរមរាជវាំង19អ្នកអង្គញាព្រះស្ដេចធិបតីជាចាងវាងនៃមន្ត្រីក្រមសង្ការីក្នុងព្រះបរមរាជវាំង20អ្នកអង្គញាអក្ខរាសោភ័ណ្ឌជាអធិបតីនៃក្រមពិធីការ21អ្នកអង្គញាធម្មសេនាភូឈួយ
ដែលជាក្រុមអ្នកនៅចាំជួយមើលពេលមានការបន់ងានក្នុងព្រះរាជពិធីក្នុងព្រះបរមរាជវាំង22អ្នកអង្គការពិភពរាំងសីមាននេតិនៅចាំមើលការខុសត្រូវនិងថែរក្សាព្រះទីនាំងមហាប្រាសាទទេវាវិនិច្ឆ័យព្រះទីនាំងភោជនីនិងព្រះទីនាំងច័ន្ទឆាយា23អ្នកអង្គការពិភពតពវ័នឧឈានមានតួនាទីនៅចាំមើលការថែរក្សាសួនច្បារនានាក្នុងបរិវេណនៃព្រះបរមរាជវាំង24អ្នកអង្គការពិភពរាជដ្ឋានមានតួនាទីនៅចាំថែរក្សាព្រះរាជដំណាក់ផែ25អ្នកអង្គការប្រសើរសូយស័ក្តិដែលជាភូឈួយឬជាអ្នកនៅចាំរាប់ងានបម្រើអ្នកអង្គការវៀងជ័យ26អ្នកអង្គការវាងវរៈវាងជ័យអធិបតីស្រង្គីមានមុខនេតិនៅចាំមើលការខុសត្រូវលើអស់សេនាបតីស្រីស្នំទាំងឡាយទាំងពួងក្នុងព្រះបរមរាជវាំងនិង27អ្នកអង្គការពិភពរក្សាមហាមន្ត្រីដែលមានមុខនេតិដោយទៅនឹងអង្គការវាងវរៈវាងជ័យអធិបតីស្រង្គីដែរអ្នកអង្គការទាំង27រូបនេះរាប់ថាជាក្រុមខ្ញុំព្រះរាជការដែលមានបុណ្យវាសនាបានចាយប្រាក់លួងនិងមានឱកាសបានធ្វើការបម្រើព្រះមហាក្សត្រដែលស្រឡាញ់រាប់អាននិងឲ្យតម្លៃរឿងដ៏គួរឲ្យអស្ចារ្យបំផុតនៅពេលដែលយើងធ្វើការសិក្សាស្រាវជ្រាវនិងបានរកឃើញថានៅមានខ្ញុំព្រះរាជការមួយរូបទៀតដែលមានមុខនេតិតូចទាបបំផុតតែបែរជាត្រូវបានស្រឡាញ់រាប់អាននិងយកព្រះទ័យទុកដាក់ជាទីបំផុតពីព្រះករុណាក្រុមនោះមានមុខនេតិជាអ្នកនៅចាំដាំតែនិងរៀបចំទឹកតែថ្វាយព្រះមហាក្សត្រឬអសរមន្ត្រីបរទេសនានាដែលជាភ្ញៀវរបស់ព្រះមហាក្សត្រដោយក្រុមនោះត្រូវបានព្រះករុណាស្ដេចប្រទានគោរមងារថាព្រះបន្ថបតី